របស់ឆ្ងាញ់បានមកដល់ទៀតហើយថ្ងៃហ្នឹងនិយាយពីថាត្រូវមាត់ពូសុងបាច់តែម្ដងណាយើងចំហុយហើយយើងដួសដាក់ចានចេះមកបន្ទាប់មកទៀតគឺថាចបាច់ខូចឆ្មាទៅជាការស្រាច់ជំរាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយថ្ងៃហ្នឹងគឺថាខ្ញុំមកច្រាមថៃប្រមាណញ៉ាំអញ្ចឹងណាហើយសាច់ជ្រូកគឺខ្ញុំអត់ប្រើសាច់បីជាន់ទេខ្ញុំប្រើសាច់កកអញ្ចឹងណាដែលសារវាមានខ្លាញ់ខ្លះហើយសាច់ខ្លះបើបីជាន់ខ្លាញ់ច្រើនពេកខ្ញុំអត់សូវជួយចិត្តខ្លាញ់ហ៎តែសម្រាប់អ្នកគាត់ជួយចិត្តខ្លាញ់គឺថាខ្លាញ់ច្រើនឆ្ងាញ់អីអញ្ចឹងណាហើយថៃប្រមាណខ្ញុំដាក់តែ2កូនដុំតូចតូចទេហើយខ្ញុំអត់ធ្វើច្រើននេះនិយាយទៅធ្វើតាមចានចាំងគោមយើងតិចហ្នឹងចាំងគោមខ្ញុំវាមិនសូវធំហ្នឹងដែរហើយថៃប្រមាគឺថាខ្ញុំហាន់ចំណិតស្ដើងស្ដើងបែបនេះគឺខ្ញុំអត់ច្រាមទេខ្ញុំជួយចិត្តវាហាន់ជាប្រទេសប្រទេសស្ដើងស្ដើងអញ្ចឹងណាបន្ទាប់មកគឺខ្ញុំដាក់ស្ករ2ស្លាបព្រាកាហ្វេប៊ីចេងតិចហើយម្សៅគុយចេងបន្តិចហើយនឹងម្សៅខ្ទឹមសបន្តិចដែរអញ្ចឹងណានិយាយទៅយើងដាក់តាមចំណុះសាច់ជ្រូកនឹងថៃប្រមាយើងមកអញ្ចឹងណាហើយខ្ញុំដាក់ពងមាន់ចូលទៅខាងក្នុងនឹង3គ្រាប់តែប៉ុន្តែខ្ញុំដាក់តែអសចូលទេអាក្ហមខ្ញុំទុកម្លៃសិនអញ្ចឹងណាបន្ទាប់ពីខ្ញុំដាក់រួយរាល់អស់ហើយគឺខ្ញុំធ្វើការច្បាច់ច្បល់វាឲ្យវាសប់ល្អហើយតែប្រមាណខ្ញុំនឹងនៅពេលដែលខ្ញុំច្បាច់គឺវាបែកចូលទៅជាមួយនឹងសាច់ជ្រូកនឹងហើយហើយខ្ញុំក៏មានដាក់ម្ទេសជាមួយនឹងអាស្នូពងទាប្រៃអាក្ហមហ៎ខ្ញុំជួយចិត្តញ៉ាំអីអញ្ចឹងទៅខ្ញុំក៏យកវា5គ្រាប់យកមកដាក់កប់វាក្នុងនឹងចោលអញ្ចឹងណាហើយថៃប្រមាបើសិនជាពុកម៉ែបងប្អូនចង់ទិញគឺអាចទិញPayPal បងស្រីបានខ្ញុំដាក់នៅលើវីដេអូនឹងជូនពុកម៉ែបងប្អូនយើងមើលគាត់មានលក់ថៃប្រមាសាច់សតអីអញ្ចឹងណាហើយគាត់មានលក់ច្រើនណាពុកម៉ែបងប្អូនអាចចូលទៅមើលបានអីអញ្ចឹងណាបន្ទាប់មកខ្ញុំដាក់អាពងមាន់ក្រហមដែលខ្ញុំនៅសល់នឹងខ្ញុំស្រួយពីលើដើម្បីឲ្យវាល្អមើលស្រួយពីលើមុខវាហើយខ្ញុំយកទៅចំហុយហើយរយៈពេលចំហុយគឺខ្ញុំចំហុយប្រហែលជា25ទៅ30នាទីគឺផុតខ្ញុំបានឆ្អិនរួយរាល់អស់ហើយបន្ទាប់មកខ្ញុំច្បាច់ខូចឆ្មាបកគោប្រកាសហៅពុសងប្តីសម្លាញ់មកញ៉ាំហើយពុសងអូយចំណូលចិត្តគាត់ហើយគាត់ចង់ញ៉ាំអាហ្នឹងហ៎មិនថាអាហ្នឹងឬមួយក៏បាយឆាថៃប្រម៉ាយទេគាត់ចូលចិត្តញ៉ាំមកហើយពុសងគាត់គោចុះគោឡើងគាត់ភ្លក់មួយម៉ាត់ទៅគាត់ថាឆ្ងាញ់ប៉ុន្តែស្ទើរជូរបន្តិចអញ្ចឹងហ៎មិញខ្ញុំក៏បានច្បាច់ខូចឆ្មាដែរប៉ុន្តែគាត់ញ៉ាំរៀងជូរជាងខ្ញុំអញ្ចឹងទៅគាត់ក៏ច្បាច់ថែមអីអញ្ចឹងណាព្រោះអីមាត់យើងញ៉ាំខុសគ្នាគាត់ញ៉ាំរៀងជូរដិតជាងខ្ញុំខ្ញុំជូរដែរប៉ុន្តែអត់សូវដិតទេហើយសម្រាប់បន្លែវិញគឺតាមចំណងចំណូលចិត្តហើយចំណែកផ្ទះខ្ញុំខ្ញុំមានតតសតជាមួយនឹងស្ពៃបូកូហើយសាឡាត់ទេប៉ុន្តែខ្ញុំអត់បានដាក់សាឡាត់ក្តោបចេញទេដោយសារខ្ញុំអត់សូវជួយចិត្តញ៉ាំសាឡាត់ក្តោបជាមួយអាហ្នឹងខ្ញុំជួយចិត្តញ៉ាំជាមួយស្ពៃបូកូប៉ុន្តែពូសុំគាត់ជួយចិត្តញ៉ាំសាឡាត់ក្តោបគាត់ញ៉ាំចុះញ៉ាំឡើងគាត់ថាអូយអាស្ពៃបូកូហ្នឹងគាត់មិនជួយចិត្តទេអញ្ចឹងមានសាឡាត់ក្តោបប៉ុន្តែខ្ញុំថាមានតែនៅក្នុងទូចាំខ្ញុំទៅយកឲ្យអីអញ្ចឹងណាហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំៗចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា